បុរស4ប្រភេទដែលស្ត្រីមិនចង់តាក់ទងស្ត្រីនឹងកាន់តែសប្បាយចិត្តបើសិនបុរសដែលខ្លួនស្រឡាញ់ស្មើជីវិតពុំមែនជាមនុស្សដែលពូកែប្រចាំខឹងមើលបំណាំឬអួតកបពពកនោះខាងក្រោមនេះជាអិរិយាបថបុរស4ប្រភេទដែលស្ត្រីមិនចង់តាក់ទងទី1ពូកែប្រចាំបុរសប្រភេទនេះបង្ហាញអារម្មណ៍ហួងហែងហួសហេតុដោយគ្មានហេតុផលហើយតែងតែបញ្ចេញការគំរាមស្ត្រីនិងត្រូវការលំនឹងក្នុងរឿងស្នេហាប៉ុន្តែតាមការពិតចរិតផ្ទាល់ខ្លួនរបស់ស្ត្រីជាភេទដែលត្រូវការឲ្យគេមើលថែនិងយកចិត្តទុកដាក់ហើយហួងហែងបុរសទើបស័ក្តិសមជាងពុំមែនបុរសជាអ្នកដើរតួជំនួសស្ត្រីបែបនេះទេទី2បុរសកំណាញ់ស្វិតគេមិនដែលហ៊ានចំណាយលុយកាក់សូម្បីប៉ាវអាហារគូស្នេហ៍មួយពេលផងប៉ុន្តែបែរជាពេញចិត្តណាស់ខណៈស្ត្រីបបួលទៅមើលកនហ្វ្រីហ្វ្រីជាងនេះទៅទៀតអ្វីគ្រប់យ៉ាងដែលគេប្រគល់ឲ្យអ្នកគឺជាវត្ថុដែលតម្លៃថោកបំផុតជាពិសេសការណាត់ជួបគ្នាដំបូងដែលស្ត្រីមិនដែលទទួលបានវត្ថុពិសេសម្ដងណាសោះទី3បុរសពូកែខឹងបុរសប្រភេទនេះអាចធ្វើឲ្យបរិយាកាសរីករាយคล้ายទៅជាសោកសៅបានភ្លាមភ្លាមហើយទង្វើបែបនេះធ្វើឲ្យស្ត្រីមានអារម្មណ៍ថាត្រូវការពារខ្លួនហើយត្រូវមានសតិក្នុងការសន្ទនាគ្រប់ពេលវេលារហូតមិនដឹងថាភាពកក់ក្ដៅមាននៅក្នុងជីវិតគូឬអត់អារម្មណ៍បែបនេះនឹងคล้ายជាប្រភពនៃអាការៈតានតឹងចិត្តចំពោះគូស្នេហ៍មុនពេលណាត់ជួបគ្នារាល់លើកបុរសចិត្តភ្លើងគួរតែនឹកគិតពីការសន្ទនាដែលខ្លួនពេញចិត្តដើម្បីទុកជជែកជាមួយគូស្នេហ៍ប្រសើរជាងនៅស្ងៀមចាំឲ្យស្ត្រីសួរហោហែរហូតខឹងច្រឡោតចំណែកស្ត្រីដែលស្រឡាញ់បុរសប្រភេទនេះក៏គួរចេះផ្លាស់ប្ដូរបទសន្ទនាប្រសិនបើយល់ថាអ្វីដែលកំពុងនិយាយនោះអាចប៉ះពាល់ដល់អារម្មណ៍គូស្នេហ៍ទី4បុរសពូកែអួតមិនត្រឹមតែជាបុរសពូកែសំញាញ់រឹកនោះទេគឺថែមទាំងជាអ្នកចូលចិត្តអួតអាងលើកកម្ពស់ខ្លួនឯងទៀតផងបុរសបែបនេះអាត្មានិយមណាស់ឆ្មើងឆ្មៃគ្មានសីលធម៌ហើយមិនស្ដាប់ទស្សនៈរបស់គូស្នេហ៍ឡើយដូច្នេះអ្នកគួរសង្កេតឲ្យច្បាស់ថាគេបញ្ចេញអាកប្បកិរិយាបែបណាចំពោះមនុស្សក្បែរខ្លួនអ្នកនឹងមានអារម្មណ៍ថាខ្លួនអ្នកស្មានមិនដល់គិតមិនទាន់ហើយមិនឆ្លាតសោះដែលសុខចិត្តរស់នៅជាមួយគេព្រោះគេជាបុរសដែលអួតគ្រប់យ៉ាងទោះបីខ្លួនគេគ្មានជំនាញក៏ដោយបុរសប្រភេទនេះអាចបង្កការរំខានដល់ស្ត្រីមិនតិចឡើយដោយសារតែអំនួតដែលគ្មានគូប្រៀបរបស់គេនឹងការចង់ធ្វើជាអ្នកដឹកនាំស្ត្រីសពបែបយ៉ាងនោះឯងតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel YouTube Teacher ខ្មែរព្រោះអាចមកទៅតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច